អ្នកឃើញអីគេសត្វតែកើតឡើងពីចិត្តមកទាំងអស់លើរឿងនឹងមកចង់បញ្ជាក់ថាមនុស្សទាំងអស់ហ្នឹងតែកាលណាមានអាលោភៈទោសៈមោហៈហ្នឹងរស់សុខអត់បានទេមិនថាជាតិណាសាសនាប្រទេសណាស្រុកណាតែមនុស្សមានចិត្តបាបច្រើនទេរស់សុខអត់បានហើយបើមនុស្សធ្វើបាបច្រើនហើយមានចិត្តបាបច្រើនហើយទោះបីបង្កើតច្បាប់10000ច្បាប់ក៏ដោយក៏មនុស្សវាអត់គោរពទេព្រោះមនុស្សវាអត់ខ្លាចបាបអត់ខ្លាចបាបអញ្ចឹងបើយើងមានធម៌ទាំងអស់គ្នាមនុស្សចេះស្គាល់ខុសត្រូវទាំងអស់គ្នាអញ្ចឹងមនុស្សគេយល់ថាគេត្រូវធ្វើអ្វីល្អធ្វើអ្វីអាក្រក់អញ្ចឹងអ្វីដែលល្អគេប្រព្រឹត្តអ្វីដែលអាក្រក់គេលះបង់ចោលយើងអត់ប្របាកនេះដាក់ទោសទណ្ឌមិនប្របាកបង្កើតច្បាប់ទេព្រោះមនុស្សគេយល់សេចក្តីល្អរបស់គេហើយប៉ុន្តែមនុស្សតើកាលណាមានសេចក្តីអាក្រក់ច្រើនហើយទប់អត់បានទេទោះបីចាប់ដាក់គុកធ្វើទរណកម្មបែបណាក៏ដោយក៏មនុស្សហ្នឹងវាមិនខ្លាចទេព្រោះសេចក្តីប្រមាទហ្នឹងវាកើតឡើងច្រើនអញ្ចឹងបានថាចង់ឲ្យមនុស្សមានសេចក្តីល្អពិតប្រាកដគឺត្រូវអប់រំចិត្តហ្នឹងតែកាលណាចិត្តល្អហើយវាចាល្អឃើញសម្ដីល្អការប្រព្រឹត្តក៏ល្អប៉ុន្តែបើចិត្តហ្នឹងវាមិនល្អហើយការប្រព្រឹត្តដោយកាយក៏មិនល្អអាក្រក់វាចាក៏អាក្រក់ហើយគ្មានដើម្បីអីទេដើម្បីតែលៀបដើម្បីតែយោះដើម្បីតែសក្ការៈតែប៉ុណ្ណឹងមានចង់បានអីក៏តែពេលលៀបយោះហ្នឹងជាធប់ចង់បានយោះចង់បានស័កទៅចណែនទៅឈ្នានេះគ្នាបៀតបៀនគ្នាមូលបកាច់គ្នារោគរឿងគ្នាសម្លាប់គ្នាដើម្បីអីដើម្បីយោះស័កដើម្បីលៀបសក្ការៈមុខមាត់តែប៉ុណ្ណឹងទីបំផុតស្លាប់តទេគ្មានឃើញអ្នកណាយកអីទៅទាំងអស់ព្រោះតែបែបហ្នឹងហើយបានមនុស្សសពថ្ងៃវាអត់ធွာច្រើននឹងហើយកោតសេចក្តីប្រមាទច្រើនព្រោះតែកោតសេចក្តីប្រមាទច្រើនហ្នឹងហើយបានមនុស្សសពថ្ងៃអាយុខ្លីព្រោះចិត្តហ្នឹងវាអត់មានធម៌អញ្ចឹងមនុស្សសពថ្ងៃអត់សូវមានសិលធម៌អត់សូវមានសេចក្តីល្អអញ្ចឹងហើយឃើញបានមនុស្សសពថ្ងៃស្លាប់ផុយស្លាប់ងាយតែម្ដងក្មេងក្មេងស្លាប់ស្លាប់ច្រើនជាងចាស់ចាស់ដោយសារអីគឺក្មេងហ្នឹងវាកោតសេចក្តីប្រមាទច្រើនជាងនឹងមកតែពីរឿងមិនបានអប់រំទូលមានចិត្តទាំងឯងអញ្ចឹងហើយបានថាយើងកាន់ពុទ្ធសាសនាយើងអត់យល់ពីតម្លៃពុទ្ធសាសនាដឹកនាំមនុស្សឲ្យល្អទេយើងយល់តែត្រឹមធ្វើបន់ធ្វើទៀនធ្វើបន់ធ្វើទៀនខ្លះកាន់ពុទ្ធសាសនាមកយកចិត្តស្លាប់ទៅវិញឯងមិនដឹងពុទ្ធសាសនានឹងឲ្យធ្វើអីខ្លះដឹងតែពុទ្ធសាសនាទៅចូលបន់គេដឹងតែទៅវត្តទៅអឺនវត្តទៅចូលរួមបន់ផ្លែទៅផ្ទះវិញថាពុទ្ធសាសនាមិនមែនទេអ្នកដែលកាន់ព្រះពុទ្ធសាសនាពិតប្រាកដត្រឹមត្រូវមានសទ្ធានឹងពិតប្រាកដហើយមាននៅសល់មាននៅការចម្រើនសមាធិមាននៅវិបស្សនាទៀតទើបជាអ្នកមានការគោរពពុទ្ធសាសនាពិតប្រាកដហើយយើងសពថ្ងៃឃើញអត់ផងវត្តអារាមនីមួយនីមួយតាមភូមិតាមស្រុកពុទ្ធបរិស័ទប្រជាពលរដ្ឋទាំងអស់មានណាពុទ្ធសាសនាត្រឹមតែមាត់ថាប៉ុន្តែគោរពប្រតិបត្តិអត់ផងបែបៗហ្នឹងឮធម៌ប្រពុតហ្នឹងស្អប់ទៀតណែឮលោកសំដែងធម៌ឮយាយតាសូត្រធម៌ហ្នឹងជេរបចោខឹងទៅទៀតឥឡូវហ្នឹងកុំស្មានណែមិនត្រឹមតែមិនយល់ធម៌ឲ្យស្អប់ធម៌ទៀតអត់ស្គាល់តម្លៃក៏ធម៌ខ្លួនឯងឃើញទេអត់ស្គាល់ថាតម្លៃនៃព្រះពុទ្ធសាសនាហ្នឹងនាំមនុស្សសេចក្តីសុខដល់មនុស្សចាំបើមនុស្សគ្រប់គ្នាមានធម៌គ្រប់តែគ្នាយាយក៏មានតាក៏មានប្រសង់ក៏មានពុទ្ធបរិស័ទក៏មានគ្រប់កន្លែងមានទាំងអស់មនុស្សមិនសុខទាំងអស់គ្នាទេហើយមនុស្សមានសេចក្តីល្អដល់គ្នានឹងគ្នាមានអ្នកណាឆ្លោះគ្នាមានអ្នកណារោគរឿងគ្នាប៉ិនមកពីអីថាមកពីចិត្តបាបហ្នឹងមកតែពីចិត្តបាបហ្នឹងបានវាកើតឡើងទៅជាសេចក្តីអាក្រក់កើតឡើងផ្សេងផ្សេងផ្ដាល់មកជាទុក្ខទោសកើតឡើងដល់គ្នានឹងគ្នាកម្មពីវរៈណាយណាកម្មពីអញ្ចឹងអ្វីដែលយើងបានមកធ្វើ7ថ្ងៃនេះយើង
ឃើញហ្នឹងបាទស្មាថាមកថ្ងៃមកយប់មកថ្ងៃនេះយើងអត់មានធ្វើសេចក្តីអាក្រក់ឲ្យទាំងអស់នាំគ្នាសុទ្ធតែសន្សំបុណ្យអង្គុយថ្មិចភ្នែកឃើញហ្នឹងកាយអត់មានទៅប្រព្រឹត្តអាក្រក់វាចាអត់មានទៅនិយាយញុះញង់ឬក៏សំផាបលាប៉ារយរៀបប្រយោជន៍ណាគឺសុទ្ធតែស្ងប់ស្ងាត់ទាំងអស់រក្សាចិត្តចម្រើនសមាធិអត់មានចិត្តអវិជ្ជាព្យាបាទបុគ្គលណាអត់មានទៅគំនុំគុំគួនអត់មានចិត្តលោភៈអត់មានចិត្តទោសៈមើលយើងមកធ្វើធម៌ឃើញអត់មានប្រាថ្នាមានប្រាថ្នាបានទេអត់មានទេអត់មានទៅចំណែនទៅគុំគួនអ្នកណាទេអត់មានឃើញអញ្ចឹងសត្វតែជាបុណ្យជាកុសលរបស់យើងទាំងអស់អញ្ចឹងអ្វីដែលយើងមកប្រព្រឹត្តមកធ្វើនេះគឺជាប្រយោជន៍យ៉ាងសំខាន់ណាអញ្ចឹងពុទ្ធសាសនាពង្រៀនមនុស្សឲ្យប្រព្រឹត្តល្អលះបង់សេចក្តីអាក្រក់មិនមែនពង្រៀនមនុស្សឲ្យប្រព្រឹត្តអាក្រក់ឲ្យចោះអ្នកកាន់ពុទ្ធសាសនាខ្លះប្រព្រឹត្តអាក្រក់មកពីអ្នកនឹងមិនបានទាន់យល់ប្រពុទ្ធសាសនាមិនទាន់គ្រប់ប្រតិបត្តិត្រង់ត្រូវតាមពុទ្ធសាសនាហើយយើងក៏ឃើញអ្នកប្រព្រឹត្តអាក្រក់មួយពីរហ្នឹងយើងថាអមឃើញអ្នកកាន់ប្រពុទ្ធសាសនាអ្នកដែលមានធម៌អាហ្នឹងឃើញប្រព្រឹត្តអាក្រក់ជួនកាលមិនបានដល់អាយទៀតតាមពិតយើងយល់ខុសមកគ្រួសារយើងគ្នា10នាក់ចុះក្នុងចំណោម10នាក់មានម្នាក់មនុស្សអាក្រក់ធ្វើសេចក្តីអាក្រក់ម្នាក់ហ្នឹងធ្វើអាក្រក់ហ្នឹង9នាក់ក្នុងគ្រួសារហ្នឹងសុទ្ធតែអាក្រក់ទាំងអស់ហើយអត់អត់ទេវាមានអ្នកអាក្រក់មានអ្នកល្អមនុស្សយើងមើលសំបីតែយើងសាព្រោះពូជស្រូវយកតែបាចវាមិនដែលមកកជើមកប៉ៅហ្នឹងវាដោះទាំងគ្រប់គ្រាប់ទេវារលួយខ្លះហើយអ្នករៀនសាលាក៏ដោយវាមិនប្រកាសថា100នាក់ហ្នឹងរៀនចេះទាំង100នាក់ទេវាមានអាចេះមានអាចអត់ចេះដែរហើយមែនទេអញ្ចឹងយើងអត់ពិចារណាឲ្យត្រឹមត្រូវឃើញតែបុគ្គលមួយពីរយើងម៉ៃតើទាំងអសតកិអក្រក់ទាំងអជាយល់អញ្ចឹងយូរយូរទៅថាអអ្នកធ្វើធម៌អ្នកធ្វើអានកាន់ពុទ្ធសាសនាមិនបានខ្លួនឯងអ្នកនៅផ្ទះផងនេះយល់ទៅឯណាទៅវិញទៅមែនអញ្ចឹងទេសួរថាយើងនៅផ្ទះបានធ្វើធម៌អត់បានថ្វាយអង្គមព្រះអត់បានស្ដាប់ធម៌ឲ្យអត់បានគ្រូបញ្ញុលអំពីធម៌ឲ្យអត់អត់មានទេមានតែការសុបាយមានតែការកាកាយមានតែការស៊ីផឹកជ្រៀងរាប់សុបាយអត់មានទធផងមួយថ្ងៃមួយថ្ងៃហើយយើងថាយើងគ្រាន់បាជាងអ្នកនៅវត្តតែមិនអត់ទេមែនទេអ្នកនៅវត្តព្រឹកល្ងាចគេនមស្ការគេអង្គុយសមាធិគេរៀនធម៌ប្រតិបត្តិធម៌វាអត់មានអីពេលខ្លះវាអកុសលវាកើតឡើងមកផ្លែផ្លែទៅវាមានការឆ្កំឆ្កងខ្លះខ្លះនាយអាយវាជារឿងធម្មតាព្រោះយើងមិនទាន់ទៅជាអរិយបុគ្គលព្រះអរហន្តព្រះអរហន្តអីទេយើងនៅបឋជជនអញ្ចឹងយើងព្យាយាមលះនៅសេចក្តីអាក្រក់អញ្ចឹងលះភ្លៀងវាមិនទាន់បានទេវាបានខ្លះអត់ខ្លះបានខ្លះខ្លះចេះតែព្យាយាមប្រតិបត្តិយូរត្រង់ត្រូវផ្លូវហើយវាមិនខុសពីយើងរៀននេះវាមិនមែនរៀនមួយថ្ងៃចេះភ្លៀងទេណែណែត្រឹមតែសាលាផ្លូវលោកផ្លូវធម៌ហ្នឹងយើងត្រឹមតែរៀនមើលតម្រាំនឹងបានចេះមកសំគាល់លម្អមយ៉ាងហោចក៏ត្រូវថ្នាក់ diploma ថ្នាក់បាក់ឌុបដែរតម្រាំយល់ដឹងមិនមែនចូលមួយថ្ងៃចេះទេយ៉ាងណាអ្នកកាន់ពុទ្ធសាសនាក៏ចឹងដែរមិនមែនលោកយាយលោកតាចូលមកធ្វើធម៌មួយថ្ងៃបានធម៌ទេព្រះអង្គប្រសង់នៅមកបួសមិនមែនបួសមួយថ្ងៃចេះធម៌ទេអញ្ចឹងត្រូវការចំណាយពេលវេលាសម្រាប់បណ្ដោះបណ្ដាលដែរហើយយើងចង់ឲ្យលោកបួសព្រាមចេះព្រាមអ្ហ្មេចវាតែងតែមានការស្គមឆ្គងខ្លះយាយខ្លះមកធ្វើធម៌ព្រាមធ្លាប់នៅផ្ទះនេះមនុស្សតប្រេះតប្រដាច្រើននិយាយដើមគេច្រើនជាបចោច្រើនដល់ចូលមកព្រាមវាមិនទាន់ប្រតិបត្តិបានមិនទាន់កាច់អាតម្លាប់អាក្រក់នឹងចេញបានយើងតាំងថាគ្មានតបានធွာអីទេសិតតែអត់កើតអត់ល្អទាំងអស់យើងអត់យល់អំពីអ្វីដែលជាការអប់រំអត់យល់អំពីផ្លូវបាបផ្លូវបន់នឹងតើវាត្រូវមានពេលប៉ុណ្ណាតាមតែធ្វើស្រែនឹងតមកបានផលក៏ចំណាយពេល3ខែដែរស្រូវយ៉ាងទៀតនេះស្រូវ
ស្រាលហ៎ដាំស្វាយយ៉ាងហោចក្បីឆ្នាំដែរតើមកបានផ្លែយ៉ាងណាបដោះពូជមនុស្សឲ្យទៅជាមនុស្សល្អមួយមួយមិនមែនចំណាយពេលមួយថ្ងៃពីរថ្ងៃបដោះមនុស្សល្អបានទេចំណាយពេលយ៉ាងហោចបំផុតក៏ត្រូវចំណាយពេល5ឆ្នាំដែរទើបបដោះខ្លាយទៅជាមនុស្សល្អត្រឹមត្រូវគួរសមមិនទាន់ល្អមែនទេគ្រាន់តែបានអាចទៅជាមនុស្សល្អត្រឹមត្រូវឃើញទេអញ្ចឹងបានគោលការណ៍វិបស្សនាធុរៈយើងនេះបដោះបដាលអប់រំទូលមានផ្លូវចិត្តចំណាយពេលប្រមាណ12ឆ្នាំ12ឆ្នាំដែរទើបអាចធ្វើកាយនិងចិត្តនឹងឲ្យវាស្ងប់រងាប់បានល្អមានការសង្រួមត្រឹមត្រូវល្អអញ្ចឹងបានថាអាហ្នឹងហើយដែលយើងត្រូវស្វែងយល់ឲ្យជុំវិញច្រើនហើយបើសិនជាយើងមិនយល់ហើយយើងមិនខំប្រឹងសិក្សាស្វែងយល់ទេគិតតែពីអត់យល់ហើយចេះតែពីទៅតាមទឹកធ្លាក់ខ្លួនឯងចេះអញ្ចឹងវានៅតែមិនយល់បើយើងមិនយល់យើងព្យាយាមស្វែងយល់យើងនឹងយល់បើយើងមិនយល់ហើយយើងខំតែបន្ថែមល្ងង់មិនយល់ទៀតហើយយើងមិនខំស្វែងយល់វានៅតែល្ងង់ដដែលវានៅតែអត់យល់ហើយចេះគ្រាន់តែរហូតខ្លួនឯងគ្រាន់បានរហូតគេអាក្រក់ដល់រហូតនេះអាហ្នឹងអញ្ចឹងបើណាខ្លួនឯងអាក្រក់នេះអត់គិតហ្នឹងដែលយើងអត់បានយល់សរុបមកថានឹងហើយគឺកើតពីបញ្ហាផ្លូវចិត្តចិត្តវាអត់ទាន់ចូលធម៌អញ្ចឹងហើយបានត្រូវអប់រំអញ្ចឹងកាន់ពុទ្ធសាសនាទាំងអស់គ្នានឹងបើកាលណាយើងមិនបានធ្វើនៅសិលធ្វើនៅសមាធិធ្វើនៅពុទ្ធសាសនាទេយើងមិនទាន់កាន់ពុទ្ធសាសនាចំទេព្រោះអីយើងត្រឹមតែទាយុទេយិកាអ្នកធ្វើបន់ធ្វើទានធម្មតាទេមិនទាន់អ្នកកាន់ពុទ្ធសាសនាចំអ្នកកាន់ពុទ្ធសាសនាចំគឺមានសិលមានសមាធិមានវិបស្សនាទើបឈ្មោះថាអ្នកគោរពប្រតិបត្តិព្រះពុទ្ធសាសនាពេញបរិបូរណ៍បើមិនបានប្រតិបត្តិនៅសិលនៅសមាធិនៅវិបស្សនាទេអ្នកកាន់ពុទ្ធសាសនាដែរប៉ុន្តែកាន់ព្រះពុទ្ធសាសនាជាលក្ខណៈត្រឹមតែជាទាយុទេយិកាអ្នកត្រឹមតែជ្រះថ្លាធ្វើបន់ធម្មតាប៉ុណ្ណោះមិនទាន់ដល់លំដាប់នៃបុគ្គលដែលកាន់ពុទ្ធសាសនាពិតប្រាកដទេលោកយាយលោកតានេះមកធ្វើសិលមកធ្វើសមាធិមកធ្វើវិបស្សនានេះសត្វតែជាឧបាសកឧបាសិកាក្នុងពុទ្ធសាសនាពិតប្រាកដហើយយើងមើលសពថ្ងៃក៏សាងវត្តអារាមច្រើនប៉ុន្តែមានតែវត្តអត់មានប្រតិបត្តិទាំងអស់មានតែកុដិមានតែសាលាមានតែវិហារប្រសង់គ្មានរៀនធម៌វិន័យពុទ្ធបរិស័ទក៏គ្មានរៀនធម៌រៀនវិន័យលោកអាចារ្យគណៈកម្មការក៏គ្មានរៀនធម៌រៀនវិន័យទាំងអស់អត់មានទេមានតែវត្តសម្រាប់តែធ្វើបន់ធ្វើទានធម្មតាអញ្ចឹងទៅដោយឡែកគ្រឹះនេះត្រូវចាំថាគ្រឹះព្រះពុទ្ធសាសនាគឺសិលមួយសមាធិមួយបញ្ញាមួយនេះជាមូលដ្ឋានគ្រឹះរបស់ពុទ្ធសាសនាបើគ្មានសិលគ្មានសមាធិគ្មានបញ្ញាទេវត្តអារាមណាក៏ដោយមិនទាន់ឈ្មោះថាគោរពប្រតិបត្តិតាមអាវាទព្រះពុទ្ធទេមានត្រឹមតែទីសេនាសនៈសម្រាប់គោរពបូជាខាងក្រៅប៉ុណ្ណោះចំណែកគុណធម៌នៃព្រះពុទ្ថសាសនាมันទាន់មានដល់ហើយទេហើយសពថ្ងៃសបោះវត្តជាង4000វត្តប៉ិនសរុបមកវត្តដែលប្រតិបត្តិត្រឹមត្រូវតាមធម៌វិន័យសួរថាមានប្រមាណតិចយើងមើលប្រហែលហ្នឹងมันត្រឹមតែมันប្រតិបត្តិធម៌ទេនាំគ្នាពូតផ្ដំជាពួកជាគណៈស្អប់អ្នកប្រតិបត្តិធម៌ថែមទៀតនេះมันត្រឹមតែมันប្រតិបត្តិខ្លួនឯងទេស្អប់អ្នកប្រតិបត្តិទៀតរោរឿងអ្នកប្រតិបត្តិធម៌ទៀតมันធម្មតាទេអានេះសិតរឿងបាបទៅរឿងអកុសលដែលវាកើតឡើងនៅក្នុងសន្តានចិត្តហើយបាបហ្នឹងមិនមែនបាបយល់មុខទេអ្នកណាប្រព្រឹត្តបាបមិនថាយាយមិនថាតាមិនថាប្រសងមិនថាបុគ្គលណាក៏ដោយបាបអ្នកណាធ្វើគឺកើតដោយតែហ្នឹងអត់មានយល់មុខអូខ្ញុំមកអ្នកនេះខ្ញុំមកអ្នកនោះធ្វើអីបានតាមចិត្តអត់ខ្លាចបាបមិនមែនទេបាបប្រៀបដូចជាភ្លើងអញ្ចឹងបុគ្គលណាក៏ដោយចាប់រលាកដូចតែគ្នាដែរអញ្ចឹងបនប្រៀបដូចជាទឹកលោកទៅតិចដូចតែគ្នាដែរនេះអានេះជាឧទាហរណ៍ដើម្បីបញ្ជាក់ឲ្យឃើញនៅលើបញ្ហាការប្រព្រឹត្តត្រង់ហ្នឹងហើយបានយើងរកសេចក្តីសុខសេចក្តីចម្រើនអត់បានហើយដល់រកមិនបានទេតាំងបន្ទោសទៀតពុទ្ធសាសនាអត់កើតទេពុទ្ធសាសនា
មកតែពីនាំគ្នាកាន់ពុទ្ធសាសនាធ្វើឲ្យមនុស្សខូចអស់មកពីកាន់ពុទ្ធសាសនាហ្នឹងហើយបានធ្វើឲ្យមនុស្សហ្នឹងវាក្រមកពីកាន់ពុទ្ធសាសនាហ្នឹងហើយបានរកសេចក្តីសុខបានយើងសួរថាតើយើងបានកាន់ត្រូវតាមពុទ្ធសាសនាហើយនៅមុននឹងយើងនិយាយភាសាបែបហ្នឹងយើងមានបានកាន់តាមប្រពុទ្ធហើយនៅឥឡូវសិលយើងបានមានហើយនៅសមាធិយើងបានចម្រើនហើយនៅវិបស្សនាបញ្ញាបានចម្រើនដល់កើតហើយនៅអត់ផងអ្នកខ្លះរកតែសិល5គ្មានផងហើយអួតថាយើងអ្នកកាន់ពុទ្ធសាសនាមិនខ្លួនឯងអត់ពុទ្ធសាសនាខ្លួនឯងមកបន្តថាមកពីពុទ្ធសាសនាឲ្យទុកឲ្យទោសពុទ្ធសាសនាហើយខ្លួនឯងអត់បានកាន់ពុទ្ធសាសនាផងបើយើងមុននឹងចោទថាពុទ្ធសាសនាធ្វើឲ្យមនុស្សអាក្រក់ធ្វើឲ្យមនុស្សនឹងវាវិនាសអន្តរាយយើងស្វែងយល់ឲ្យច្បាស់សិនតើមេត្តាទាំងអស់នឹងពុទ្ធបានឲ្យប្រព្រឹត្តអញ្ចឹងទេយើងត្រូវស្វែងយល់ឲ្យដិតដល់សិនតើវាពិតប្រាកដទេអត់មុននឹងយើងវាតម្លៃវិនិច្ឆ័យថាវាអក្រក់អញ្ចឹងមែនពុទ្ធសាសនាអ្នកកាន់ពុទ្ធសាសនានឹងវាក្រក់អញ្ចឹងមែនអ្នកកាន់ពុទ្ធសាសនានឹងវាវិនិច្ឆ័យអន្តរាយអញ្ចឹងមែនសួរថាយើងយល់ពុទ្ធសាសនាបានប្រមាណហើយអ្នកយល់ពុទ្ធសាសនាបានណាមិនជួងកាលអ្នកខ្លះអត់ដឹងអ្នកម៉ូនឹងសោតរោអ្នកម៉ូមិនចប់ផងគិតតែពីទេដៀលចេះទេដៀលចុះរោរឿងគេចេះចុះគាត់ខ្លួនឯងអត់ចេះទាំងអស់អត់មានតែបានអីបន្តិចតែគ្រាន់បានរហូតអញ្ចឹងបានអាត្មាថាបើមិនបានសន្សំបុណ្យទេកុំសន្សំបាបបើមិនយល់ពីធម៌ព្រះទេកុំប្រមាទនាំធ្លាក់នរកបើយើងធ្វើមិនកើតគេធ្វើកើតជួយត្រេកអរគេទៅបើមិនជួយត្រេកអរនៅតែស្ងៀមទៅគេធ្វើអីស្រាយតែគេទៅអានោះវាគង់បានល្អខ្លះប៉ុន្តែយើងអត់បានគិតអកុសលនឹងអាចិតនេះអាចិតបាបទី1ចណែនទី2ឈ្នាននេះអ៊ីសាកើតឡើងកើតពីណាកើតពីចិត្តអញ្ចឹងបានប្រពុតសម្ដែងថាមโนពពាំងកាមាមโนសេដ្ឋាមโนមីធម៌ទាំងឡាយមានចិត្តជាប្រធានមានចិត្តជាអ្នកដល់មុនអញ្ចឹងមិនថាកុសលធម៌ក្តីអកុសលធម៌ក្តីអាចិតបន់ក៏កើតអាចិតបាបក៏កើតសំខាន់ថាបុគ្គលនឹងសន្សំចិត្តបន់ចិត្តបាបបើសន្សំចិត្តបន់កើតចិត្តបន់នាំមកដល់សេចក្តីសុខចម្រើនបើសន្សំចិត្តបាបវាកើតអាចិតបាបនាំឲ្យវិនាសក្តៅក្រហាយអាហ្នឹងចឹងតើវាអត់មាននៅឯណានៅចិត្តយើងវាអត់មានព្រះជាម្ចាស់ឯណាមករំដោះទុក្ខរំដោះទោសឲ្យយើងទេគេតែគឺរឿងទុក្ខទោសកើតខ្លួនឯងដល់មិនយល់ពីពុទ្ធសាសនាខ្លួនឯងបែរជាយល់ពុទ្ធសាសនាដល់តែមានគ្រោះមានអន្តរាយបានមរលោកជួយបានមរវត្តបើមានគ្រោះទេមិនមរវត្តទេវាទៅជីវត្តអារាមសម្រាប់ជួយចម្លងគ្រោះអញ្ចឹងទៅវិញតាមពិតគ្រោះហ្នឹងប្រពុតលោកឲ្យយើងប្រព្រឹត្តសេចក្តីល្អហ្នឹងឲ្យដើម្បីកម្ចាត់គ្រោះអន្តរាយឃើញទេប្រពុតឲ្យប្រព្រឹត្តល្អយើងអត់ប្រព្រឹត្តល្អទេដល់តែប្រពុតអាក្រក់កាត់គ្រោះកាត់ចង្អាយមកតាំងមរលោកសតមុនតាំងមរលោកស្រោចទឹកវាស្រោចអីប៉ាកែដួលម៉ូតូបាយក្បាលហ្នឹងបានមកស្រោចទឹកវាបាយក្បាលរួចទៅហើយចាំបើការពៀមុនអាបាយក្បាលហ្នឹងទៅធ្វើល្អទៅវាបាយក្បាលទៅវារួចគ្នាអញ្ចឹងបានពៀចាស់ថាការពៀប្រសើរជាងជាបាលអញ្ចឹងនេះប្រព្រឹត្តល្អនេះវាប្រសើរជាងកើតហេតុឲ្យបានយើងមកគិតអញ្ចឹងប្រព្រឹត្តសេចក្តីល្អដើម្បីការពៀសេចក្តីអាក្រក់កុំឲ្យកើតមានការពៀសេចក្តីអន្តរាយកុំឲ្យកើតមានប្រពុតសម្ដែងថាបុគ្គលប្រព្រឹត្តល្អឲ្យកាយដោយវាចាដោយចិត្តបុគ្គលនោះឯងជាបុគ្គលបានធ្វើនៅសេរីសួស្តីបានធ្វើនៅមង្គលបាននៅសេចក្តីសុខបាននៅសេចក្តីចម្រើនជាបុគ្គលការពាររៀបរៀងនៅឧបទ្រពគ្រោះចង្រៃទាំងឡាយទាំងពួងហើយយើងអត់ផងគិតតែប្រព្រឹត្តអាក្រក់ដោយកាយដោយវាចាដោយចិត្តដាក់គ្រោះចង្រៃនៅវាកើតឡើងមកកើតសេចក្តីវិនាសគ្រោះថ្នាក់អន្តរាយមកតាំងបានមនុស្សឃើញវត្តហើយប្រពុតបានប្រាប់យើងអត់ប្រព្រឹត្តល្អតាំងពីដើមមកដល់ប៉ុន្តែយើងអត់បានគិតអត់បានពិចារណាអញ្ចឹងបានថាការប្រតិបត្តិធម៌នេះសំខាន់ណាស់ណាលោកយាយលោកតាទាំងអស់គ្នាមិនមែន
ជារឿងមួយដែលយើងគិតថាអង្គុយលេងលេងអង្គុយអត់បានប្រយោជន៍មែនទេណាអប់រំចិត្តនេះមិនមែនបុគ្គលណាអប់រំបានងាយងាយទេចិត្តនេះបុគ្គលដែលអប់រំចិត្តបានហ្នឹងសត្វតែជាបុគ្គលពិសេសហើយសត្វតែជាបុគ្គលខ្លាំងហើយចិត្តនេះមិនងាយអ្នកណាអប់រំបានទេមិនងាយបុគ្គលទូលមានមិនងាយបុគ្គលអប់រំបានបុគ្គលដែលអប់រំទូលមានបាននេះគឺសត្វតែជាបុគ្គលដែលមានការព្យាយាមខ្ពស់ណាស់ទើបអាចអប់រំទូលមានចិត្តហ្នឹងឲ្យស្ងប់បានអញ្ចឹងហើយបាននៅក្នុងកិច្ចរបស់យើងនេះយើងមានឧបាយធ្វើសមាធិហ្នឹងយើងមានពេលវេលា24ម៉ោងយើងមើលមើលព្រលឹមឡើងម៉ោង7ម៉ោង9ថ្ងៃម៉ោង2ម៉ោង5ល្ងាចម៉ោង6ម៉ោង9យប់ម៉ោង3:30នាទីទៀបភ្លឺទល់នឹងម៉ោង5:30នាទីទៀបភ្លឺឃើញទេអ្នកព្យាយាមប្រតិបត្តិហ្នឹងអ្នកខ្លាំងគ្រាន់តែលឺតែម៉ោងពេលហ្នឹងខ្ជិលបាត់ទៅហើយអូអញទៅមួយទេក្រោកឡើងចិត្តភ្លឺអីចេះឃើញទេហើយដល់លោកតាអត់ទេក្រោកឡើងទៀងម៉ោងទៀងពេលទៀងពលាទាំងប្រសងទាំងលោកតាទាំងអស់គ្នាឃើញទេបើមិនជឿយើងនៅតាមផ្ទះមកយើងធ្វើអញ្ចឹងបានទេអត់បានទេតោះមកហើយបានយើងត្រូវឃើញតម្លៃថាវត្តអារាមនេះមិនមែនជាកន្លែងមួយដែលអត់ប្រយោជន៍ទេគឺបណ្ដោះមនុស្សកសាងមនុស្សឲ្យទៅជាមនុស្សល្អហើយមណ្ឌលវិបស្សនាធុរៈព្រំដែនកំសំណនេះក៏មិនមែនកសាងតាំងទុកដូចជាអ្នកតាគ្រាន់មកថ្វាយអង្គមបូជាទេគឺធ្វើឡើងដើម្បីអីមកចង់ឲ្យលោកយាយលោកតាយល់ដឹងអំពីបាបបុណ្យគុណទោសស្វែងរកសេចក្តីសុខរៀងខ្លួនបំណាច់តាមមកកើតហើយងាប់ដូចគ្នាទេអញ្ចឹងរកសេចក្តីសុខរៀងខ្លួនអញ្ចឹងមិនយល់យើងបកើតកន្លែងដើម្បីអីសិក្សារៀនសូត្របណ្ដោះចិត្តគំនិតនឹងឲ្យចេះស្គាល់ល្អអាក្រក់ឲ្យចេះស្វែងរកនៅសេចក្តីសុខដែលកើតឡើងពីការប្រព្រឹត្តល្អដោយការវិចារចិត្តអញ្ចឹងមណ្ឌលយើងនេះគឺជាកន្លែងផ្ដល់នៅសេចក្តីសុខណាអត់មានកន្លែងផ្ដល់ទុក្ខទោសទេគឺផ្ដល់នៅសេចក្តីសុខអញ្ចឹងលោកយាយណាមករៀនក៏បានមកប្រតិបត្តិទៅបានលោកយាយណាមិនមកក៏ហើយទៅរឿងបុគ្គលផ្ទាល់ខ្លួនអត់មានណាបខំទេបាបរៀងខ្លួនបន់រៀងខ្លួនស្លាប់រៀងខ្លួននរោរៀងខ្លួនប្រែតរៀងខ្លួនទេអត់មានណាជួយណាទេអញ្ចឹងយើងមើលដូចពិសាបាយអញ្ចឹងបើឃ្លានមហូបមិនចេះធម៌បើយើងមិនប្រតិបត្តិមិនកើតមិនរៀនមិនចេះវាមិនដែលសុកសុកអង្គុយចេះឯងនោះទេសត្វតែកើតពីការរៀនការប្រតិបត្តិទាំងអស់នឹងជំរាបជូនពីបញ្ហាការអប់រំចិត្តនឹងឲ្យបានយល់ខ្លះខ្លះបន្ថែមទៀតហើយប្រហែលថ្ងៃហ្នឹងក៏យើងស្ដាប់នឹងការពន្យល់ច្រើនហើយដែរអញ្ចឹងព្រឹកនេះក៏នៅតិចបន្ថែមខ្លះខ្លះអញ្ចឹងហើយឃើញយើងអង្គុយមួយភ្នែននេះយើងត្រឹមតែរក្សាចិត្តឲ្យស្អាតឲ្យបរិសុទ្ធជាប់ជានិច្ចមិនមែនសន្សំបាបសន្សំទុកទោសយើងមើលចិត្តរបស់យើងរាប់ឆ្នាំមកហើយយើងមិនដែលអប់រំមិនដែលទូលមានទេឥឡូវនេះយើងមកអប់រំមកទូលមានទើបយើងដឹងថាចិត្តនេះពិបាកអប់រំណាស់ពិបាកទូលមានណាស់មិនងាយទេគួយតែមកខ្លាញ់ចិត្តនឹងវាទាញទៅនេះវាគិតនេះវាគិតនោះច្បូកច្បល់អារម្មណ៍មិនស្ងប់ព្រោះតែអញ្ចឹងហើយបើមនុស្សដែលចិត្តវាមិនស្ងប់មានបញ្ហាកើតឡើងច្រើនមនុស្សខ្លះទៅជាវិបត្តិទៅជាអន្តរាយខ្លះទៅលេបថ្នាំខ្លះទៅចងកមកតែពីអីមកតែពីរឿងបញ្ហាវិបត្តិផ្លូវចិត្តហ្នឹងឯអ្នកណាមកកើតទុកសត្វកាតទុកតែចិត្តស្ងប់កាតទុកអាទាំងអស់ហ្នឹងមិនមែនស្រួលទេអញ្ចឹងរឿងចិត្តនេះសំខាន់ណាស់អញ្ចឹងបានថាបាបកើតក៏ព្រោះចិត្តបន់ក៏កើតព្រោះចិត្តបុគ្គលសន្សំចិត្តបន់រមែងកើតចិត្តស្អាតបរិសុទ្ធនាំមកនៅសេចក្តីសុខចម្រើនបុគ្គលសន្សំចិត្តបាបកើតទុកក្តៅក្រហាយរមែងនាំមកនៅសេចក្តីទុក្ខទោសនិងសេចក្តីវិនាសកើតឡើងចំពោះខ្លួនឯង
ទីបំផុតគឺអន្តរាយអញ្ចឹងយើងសន្សំចិត្តបន់សន្សំចិត្តល្អសន្សំចិត្តប្រសើរដើម្បីបានជាទីពឹងធ្វើខ្លួនឲ្យខ្លាចទៅជាមនុស្សល្អមនុស្សប្រសើរមនុស្សល្អមនុស្សពិតជាមនុស្សគេហៅថាមនុស្សស័កមនុស្សសាលគឺមនុស្សមានសីលធម៌មនុស្សមានគុណធម៌បានគេហៅថាមនុស្សពិតបើមនុស្សរស់នៅគ្មានសីលធម៌ទេគ្មានគុណធម៌ក្នុងចិត្តទេគេមិនហៅជាមនុស្សទេគេហៅមនុស្សដែរបើមនុស្សសពេតតោមនុស្សប្រែតមនុស្សសនិរិយកោមនុស្សដូចសត្វនរកពេញចិត្តតែធ្វើអាក្រក់ពេញចិត្តតែការបៀតបៀនអ្នកដតីកាប់សម្លាប់អ្នកដតីនឹងគេហៅថាមនុស្សនរកមានរូបរាងកាយជាមនុស្សប៉ុន្តែចិត្តគំនិតមិនមែនមនុស្សទេចិត្តគំនិតគឺដូចជាសត្វនរកមនុស្សសតិរិឆានណោណារូបរាងកាយជាមនុស្សប៉ះចិត្តគំនិតដោយសត្វតិរិឆានមិនស្គាល់បាបមិនស្គាល់បន់មិនស្គាល់គុណមិនស្គាល់ទោសឲ្យទាំងអស់ណាអាហ្នឹងដោយសត្វតិរិឆានមើលមើលសត្វតិរិឆានដែលទៅស្គាល់គុណទោសអីអត់ទេវាត្រូវខំគ្នាវាខំគ្នាវាត្រូវទៅដើមគ្នាស៊ីវាទៅដើមគ្នាស៊ីវាមិនស្គាល់ម៉ែមិនស្គាល់ឪវាទេយ៉ាងណាមនុស្សមិនស្គាល់គុណមិនស្គាល់ទោសមិនស្គាល់បាបមិនស្គាល់បន់មិនស្គាល់គុណម៉ែឪមិនស្គាល់សេចក្តីល្អអាក្រក់ទេគេហៅប្រភេទមនុស្សតិរិឆានណោមនុស្សតិរិឆានអញ្ចឹងបានថាមនុស្សសាមនុស្សសាពិតពេញភាវៈជាមនុស្សពិតប្រកបគឺមនុស្សមានសីលធម៌មាននៅគុណធម៌ទៅហៅថាមនុស្សពិតប្រកបហើយយើងមើលមនុស្សពិតប្រកបមានប្រមាណមិនសូវសបោទេមនុស្សពិតប្រកបមើលមនុស្សប្រែតសបោមនុស្សនរកសបោមនុស្សតិរិឆានសបោហើយស្លាប់ទៅមានទៅណាទៅកន្លែងហ្នឹងហើយកម្មនាំទៅកើតកន្លែងមិនល្អយើងមកសិក្សាមកប្រតិបត្តិនេះគឺបណ្ដុះនៅសីលធម៌នៅគុណធម៌ឲ្យคลายទៅជាមនុស្សល្អคลายទៅជាមនុស្សក្នុងសង្គមល្អក្នុងគ្រួសារល្អទៅជាប្រសង់ល្អយាយតាល្អឪពុកម្ដាយល្អកូនចៅល្អមានធម៌ទាំងអស់គ្នាសុទ្ធតែមនុស្សល្អមនុស្សល្អវាមានសុខមានចម្រើនទាំងអស់គ្នាមនុស្សអាក្រក់វាអត់សូវមានហើយតើកាលណាតើអាក្រក់ច្រើនយើងមិនមានសេចក្តីល្អអញ្ចឹងកើតទុក្ខកើតទោសកើតតែពិបាកបៀនគ្នាគ្មានទីបញ្ចប់ស្លាប់ទៅវិជ្ជស្ពាយស្អីទៅអត់តែមានទេផ្ទះខំប្រឹងបែបណាកសាងធ្វើវិឡាប៉ុណាក៏ដោយស្លាប់ទៅមិនដែលយកផ្ទះឯណាទៅអត់ទេមានប្រាក់ទ្រព្យសម្បត្តិទាំងប្រមាណចោលទាំងអស់សល់តែឆ្អឹងមកកញ្ចប់ដែលគេទុកឲ្យទេបើឆ្អឹងហ្នឹងគេដុតគេប្រមូលទុកនឹងឆេះម៉ត់ទៅជាផេះផង់អស់មានអីអ្វីដែលយកទៅជាមួយបានមានតែបាបឯងបន់តែប៉ុណ្ណឹងសំបន់ទៅកើតឋានសួគ៌ទៅកើតជាមនុស្សល្អទៅបើធ្វើបាបទៅទៅកើតនរកប្រែសុរកាយទៅរឆានអញ្ចឹងទៅមានតែប៉ុណ្ណឹងឯមនុស្សគ្មានណាចង់កើតទុកទេស្អីចង់បានសុខអត់ទាំងអស់ហ្នឹងប៉ុន្តែមនុស្សវាចង់បានសុខវាមិនដឹងវិធីសុខបែបណាចេះតែទៅឲ្យបួងសួងសុំសុខសុំចម្រើនពីនេះពីនោះចេះទៅឲ្យចង់បានសុខជ្រុលពេកទៅទៅប្រព្រឹត្តបាបវិញដើម្បីបំពេញសេចក្តីសុខគឺសេចក្តីលោភៈតសោះបំពេញលោភៈទោសៈមោហៈរបស់ខ្លួនសង្កល់ថាជាសេចក្តីសុខតែថាចង់បានសុខខុសខុសបែបបត់ទៅជាប្រព្រឹត្តទៅទុកទៅតោកទៅវិញរឿងនឹងអញ្ចឹងនឹងប្រកេនជំរាបជូនប៉ុណ្ណឹងសម្រាប់ប្រកាសណាវិលកាទាំងអស់គ្នាបានស្ដាប់បានយល់ឥឡូវនេះយើងនៅសល់ពេលខ្លះម៉ោងទៀតអនុមោទនា